នេះជាសំណួរមួយដ៏ធំសម្បូរដែលខ្ញុំរៀនសូត្រពីសម្ដេចតេជោនោះគឺច្រើនណាស់គ្រាន់តែថាអ្វីដែលខ្ញុំសង្ខេបខ្លីជាគោលទី1ចំណុចសំខាន់បំផុតគឺការរៀនសូត្ររបស់លោកការរៀនសូត្រជាប្រចាំខ្ញុំតែងតែសម្លឹងមើលលោកទោះបីជាលោកវ័យប៉ុណ្ណឹងលោកធ្លាប់ធ្វើនាយករដ្ឋមន្ត្រីហើយលោកដឹងរឿងច្រើនលោកជួលកិច្ចការងារច្រើនប៉ុន្តែសម្ដេចតេជោគឺជានិមិត្តរូបមួយនៃអ្នកសិក្សាបាទមកដល់ពេលនេះបើទោះបីជាលោកវ័យប៉ុណ្ណឹងតិចពេលខ្លះបច្ចេកវិទ្យាបណ្ដាញសង្គមក្មេងៗល្មើមិនបានស្មើលោកទេបាទខ្ញុំនិយាយត្រង់ពេលខ្លះខ្ញុំបណ្ដាញសង្គមខ្ញុំប្រើមិនទាន់លោកទេពេលខ្លះខ្ញុំត្រូវទៅរត់ពីព្រោះថ្នាក់ដឹកនាំយើងលោកលះលឿនលើរឿងហ្នឹងអញ្ចឹងខ្ញុំត្រូវតែរៀនតាមបន្ថែមជានិមិត្តរូបមួយដែលតំណាងឲ្យការរៀនសូត្រគឺលោករៀនជាប្រចាំតែម្ដងអានស្ដាប់គ្រប់មជ្ឈដ្ឋានថាដឹកនាំកម្ពុជាមួយដែលដឹងរឿងតាំងពីលើរហូតដល់ក្រោមវាច្បាស់ណាស់ប្រទេសនេះគឺលោកជាអ្នកនាំមកអញ្ចឹងលោកដឹងរឿងទាំងអស់ហើយលោកបន្តតាមដានទាំងអស់ហ្នឹងការរៀនសូត្រពីគ្រប់មជ្ឈដ្ឋានទោះបីជាតិចថាលោកអ្នកនយោបាយដែលបានសាងកម្ពុជាដល់ពេលនេះធ្លាប់ធ្វើនាយករដ្ឋមន្ត្រី38ឆ្នាំពេញខ្លួនអញ្ចឹងមិនចាំបាច់ស្ដាប់នរណាមិនចាំបាច់រៀនពីណាអត់ទេសម្ដេចតេជោគឺមានចរិតនៃអ្នកសិក្សា